ខ្ញុំនឹកចាំថ្ងៃមួយដែលជាថ្ងៃដែលខ្ញុំបានដំណើរកំសាន្តសម្រាប់ហើយខ្ញុំបានចំណាយពេលទៅមើលនៅសារមន្ទីរមួយជាសារមន្ទីរដែលគេតាំងពិពណ៌អំពីសិល្បៈគំនូរហើយខ្ញុំចង់ឃើញពីស្នាដៃបំផុងជាងគំនូរដែលគូរូបគំនូរនីមួយនីមួយតាមមនោសញ្ចេតនាតាមអារម្មណ៍គំនិតដែលគេមើលឃើញប៉ុន្តែទោះបើសិនជាមិនមែនជារូបល្អក៏ដោយប៉ុន្តែមើលទៅគួរឲ្យចាប់អារម្មណ៍ខ្ញុំមើលពីរូបគំនូរមួយទៅរូបគំនូរមួយនៅតាមជញ្ជាំងសារមន្ទីរគេនោះហើយខ្ញុំចេះតែគិតពិចារណាពីគំនូរនោះប៉ុន្តែវាមិនសូវជាចាប់អារម្មណ៍ប៉ុន្មានពីព្រោះខ្ញុំមិនសូវជាជួយចិត្តមើលដែរព្រោះគំនូរនោះគេគូកវឹមក្បាមកវឹមក្បាមហើយ color ពណ៌វាឆ្វាត់ឆ្វែងពេញហ្នឹងតែដល់ពេលខ្ញុំមើលរហូតដល់ពេលចុងបញ្ចប់កន្លែងមួយខ្ញុំឃើញរូបសំណាក់ទៅវិញមិនឃើញរូបគំនូរទេឃើញរូបសំណាក់ដែលបុរសម្នាក់មានមនុស្សប្រុសម្នាក់ឈរហើយមិនឈោត្រង់ទេហើយក៏ឈោរៀងខំប្រឹងហើយមានរូបដុំមូលមួយខ្ញុំជឿថាជាផែនដីដុំទាំងមូលហ្នឹងហើយគាត់លីលើស្មាហើយខ្ញុំចាប់អារម្មណ៍ហើយរំលឹកឲ្យខ្ញុំបាននឹកចាំថាតើរូបនឹងដែលខ្ញុំឃើញរូបសំណាក់ហ្នឹងដែលមានមនុស្សម្នាក់គាត់ខំប្រឹងលីដុំផែនដីទាំងដុំមូលតើវាមានន័យយ៉ាងណាសម្រាប់ជីវិតខ្ញុំរំលឹកឲ្យខ្ញុំនឹកឃើញអំពីដំណើរព្រះអង្គសង្គ្រោះយេស៊ូគ្រីស្ទដែលទ្រង់បានបង្កើតដុំផែនដីទាំងដុំមូលមកហើយមនុស្សទាំងឡាយនៅក្នុងដុំផែនដីទាំងមូលនឹងបានប្រព្រឹត្តអំពើបាបកម្មទាស់នឹងព្រះជាខ្មាំងសត្រូវរបស់ព្រះហើយមនុស្សទាំងដុំមូលទាំងអស់នឹងបានធ្វើបាបទាស់នឹងព្រះរាល់តែថ្ងៃហើយមានចិត្តរឹងចេះមិនព្រមមកឲ្យព្រះយេស៊ូទេចំណងជើងសេចក្តីអធិប្បាយនៅថ្ងៃនេះមានន័យថាបន្ទុករបស់ព្រះអម្ចាស់បន្ទុករបស់ផងព្រះអម្ចាស់យេស៊ូគ្រីស្ទយើងឃើញព្រះអង្គលីបន្ទុកគម្ពីរអេសាយចំពុក53នៅគម្ពីរពេត្រុសទី1ចំពុក2ខ24បានចែងទុកថាទ្រង់បានទទួលផ្ទុកអស់ទាំងអំពើបាបរបស់ផងយើងរាល់គ្នាអំពើរំលងរបស់ផងយើងទ្រង់បានទទួលផ្ទុកអស់ទាំងជំងឺរោគារបស់ផងយើងនៅលើអង្គទ្រង់ជាប់លើជ្រើសឆ្កាងព្រះយេស៊ូវគ្រីស្ទព្រះអង្គមិនគ្រាន់តែជាព្រះដែលទទួលអស់ទាំងបន្ទុកនឿយព្រួយអំពើបាបកម្មរបស់ផងមនុស្សលោកទេព្រះអម្ចាស់យេស៊ូវគ្រីស្ទទ្រង់ក៏មានបន្ទុកនៅក្នុងប្រជជនជីវិតរបស់ផងព្រះអង្គដែរយើងឃើញមើលនៅក្នុងអត្ថបទគម្ពីរទាំងមូលដែល3 4ខយើងឃើញមានសេចក្តីពិតសំខាន់3យ៉ាងសូមមើលពិចារណាជាមួយខ្ញុំដល់យកចិត្តទុកដាក់បងប្អូនស្ងួនភ្ញីហើយសេចក្តីពិតទី1អំពីដំណើរព្រះយេស៊ូវគ្រីស្ទព្រះអង្គខ្លោចព្រះទ័យដោយព្រោះការដែលទ្រង់បានឃើញវងមនុស្សសេចក្តីពិតទី1គឺដោយព្រះយេស៊ូវបានមានប្រតិយខ្លោចប្រតិយដែលព្រោះការដែលទ្រង់បានឃើញបណ្ដាវងមនុស្សទាំងឡាយសេចក្តីពិតទី2ព្រះយេស៊ូវគ្រីស្ទយកប្រតិយទុកដាក់ចំពោះជនរងគ្រោះព្រះយេស៊ូវយកប្រតិយទុកដាក់ចំពោះជនរងគ្រោះហើយសេចក្តីពិតទី3ចុងបញ្ចប់ព្រះយេស៊ូវទ្រង់សពប្រតិយនឹងត្រាស់ហៅអស់អ្នកដែលជឿព្រះអង្គដើម្បីគេបានមានជ័យជំនះសូមមើលជាមួយខ្ញុំបងប្អូនហើយពីសេចក្តីមួយទៅសេចក្តីមួយនៅក្នុងខ35យើងឃើញថាព្រះយេស៊ូវគ្រីស្ទព្រះអង្គខ្លោចប្រតិខ្លោចផ្សារនៅក្នុងប្រតិក្នុងចិត្តរបស់ផងព្រះអង្គពេលដែលព្រះអង្គទូតឃើញបណ្ដាមនុស្សដែលមកឲ្យព្រះអង្គទាំងវងទាំងវងពេលដែលទ្រង់បានទូតមើលឃើញដោយប្រណិតរបស់ផងព្រះអង្គយើងឃើញថាព្រះអង្គមានបេសកកម្មពិសេសពេលដែលព្រះអង្គយាងមកបងប្អូនហើយបេសកកម្មចម្បងបង្អស់ធំជាងគេបង្អស់គឺព្រះអង្គត្រូវយាងទៅឲ្យឈើឆ្កាងនៅកាលវ៉ារីហើយសុគតជំនួសបាបមនុស្សលោកទាំងឡាយនឹងជាបេសកកម្មចម្បងហើយធំបង្អស់បផងទ្រង់ក៏ប៉ុន្តែមុននឹងព្រះអង្គបានយាងទៅឲ្យឈើឆ្កាងនៅកាលវ៉ារីសុគតជំនួសបាបមនុស្សលោកពីព្រោះមនុស្សលោកអត់ដឹងអីសោះបានជាព្រះអង្គទ្រង់យាងទៅសពកន្លែងដែលព្រះអង្គបានគង់នៅប្រកាសដំណឹងល្អហើយបង្រៀនយើងឃើញនៅក្នុងខ35ព្រះយេស៊ូវបញ្ជាក់ពាក្យថាព្រះយេស៊ូវហើយនឹងទ្រង់ចានដងណាស់នៅក្នុងអត្ថបទ4ខនេះយើងឃើញនៅដើមខ35ថាព្រះយេស៊ូវទ្រង់យាងទៅបង្រៀននៅក្នុងគ្រប់ក្រុងគ្រប់ភូមិហើយព្រះយេស៊ូវយាងទៅប្រកាសដំណឹងល្អពីនគរព្រះគ្រប់ក្រុងគ្រប់ភូមិហើយព្រះយេស៊ូវទ្រង់ប្រោសអស់ទាំងជំងឺរោគាបណ្ដាជនទាំងឡាយឲ្យបានជាហើយខ36ព្រះយេស៊ូវទ្រង់បានទូតឃើញបណ្ដាវងមនុស្សដែលមកឲ្យព្រះអង្គហើយនៅខ36ដដែលព្រះយេស៊ូវទ្រង់មានប្រតិក្ដួលអាណិតដល់វងមនុស្ស
ហើយខ37ព្រះយេស៊ូវមានបន្ទូលទៅកាន់ពួកសិស្សព្រះអង្គដែលស្គាល់ព្រះអង្គដែលគេដើរជាមួយព្រះអង្គហើយទូលរង្វាន់ដល់ព្រះម្ចាស់នៃជំរុលចាប់អ្នកជុលមកជំរុលទ្រង់ផងសេចក្តីពិតទី1ព្រះយេស៊ូវទ្រង់ខ្លោចព្រះតេទ្រង់ខ្លោចផ្សារដែលព្រោះការដែលទ្រង់បានតូតឃើញបណ្ដាមនុស្សបេសកកម្មព្រះអង្គយាងមកសុគតមែនក៏ប៉ុន្តែព្រះអង្គក៏ត្រូវតែប្រកាសប្រាប់ដំណឹងល្អជាមុនដែរដើម្បីឲ្យមនុស្សបាបជាប់បានយល់ថាហេតុអីបានជាព្រះអង្គសុគតនៅលើឈើឆ្កាងហេតុអីបានជាព្រះអង្គស៊ូរងទ្រាំអស់ទាំងទុក្ខលំបាកហេតុអីបានជាព្រះអង្គស៊ូទទួលអស់ទាំងអំពើបាបកម្មផ្ទុកលើអង្គទ្រង់បន្ទុករបស់ផងព្រះអង្គម្ចាស់មាននៅក្នុងព្រះហឫទ័យព្រះអង្គគឺចំពោះបាបជនទាំងឡាយដែលព្រះអង្គបង្កើតគេមកព្រះអង្គមានប្រតិក្ដួលអាណិតដល់គេហើយបេសកកម្មផងព្រះអង្គគឺយាងមកមុនដំបូងផ្សាយដំណឹងល្អពីនគរព្រះបានជាយើងឃើញនៅគម្ពីរលូកា4:18-19និង10:16-17ដែរបានចែងទុកថាព្រះវិញ្ញាណបរិសុទ្ធបានចាក់ប្រេងតាំងខ្ញុំឲ្យផ្សាយដំណឹងដល់មនុស្សទាល់ក្រហើយដោះលែងមនុស្សឲ្យគេសង្កត់សង្កិនឲ្យបំភ្លឺភ្នែកមនុស្សដែលខ្វាក់ហើយនឹងស្រាយចំណងអស់មនុស្សដែលជាប់ចំណងបានន័យថាបេសកកម្មផងព្រះយេស៊ូវព្រះអង្គយាងមកផងតែប្រកាសដំណឹងល្អពីនគរព្រះឲ្យមនុស្សស្គាល់ផ្លូវទៅឋានសួគ៌ឲ្យមនុស្សស្គាល់សន្តានបាត់បង់មកផងខ្លួនឯងហើយឲ្យមនុស្សបានស្គាល់ថាមានផ្លូវតែមួយគត់ដែលទៅឋានសួគ៌គឺតាមរយៈព្រះយេស៊ូវដែលជាផ្លូវជាសេចក្តីពិតហើយជាជីវិតនៅបទគម្ពីរអេផេសូជំពូក2:17សាវកពលបានចែងទុកថាកាលទ្រង់បានយាងមកលើផែនដីនេះទ្រង់បានយាងដើរចុះឡើងធ្វើការល្អព្រមទាំងប្រកាសប្រាប់ដំណឹងល្អពីសេចក្តីមេត្រីដល់អស់ពួកអ្នកដែលនៅឆ្ងាយនិងពួកអ្នកដែលនៅជិតដែរហើយកន្លែងមួយទៀតនៅម៉ាកូសជំពូក1:38-39ព្រះម្ចាស់យេស៊ូវបានទូលទៅកាន់ពួកសិស្សថាចូលមកយើងនឹងទៅឯភូមិឯទៀតបន្ទាប់ពីភូមិនេះរួចដើម្បីប្រកាសដំណឹងអស់ពីនគរព្រះដោយហេតុនេះហើយបានជាខ្ញុំមកហើយយើងឃើញថាព្រះម្ចាស់យេស៊ូវព្រះអង្គល្អមែនបេសកកម្មដែលព្រះបិតាបានចាត់ព្រះបត្រាព្រះអង្គមកដូចជាយើងឃើញនៅយ៉ូហានដំណឹងល្អជាច្រើនដងដែលព្រះយេស៊ូវបញ្ជាក់ហើយបញ្ជាក់ទៀតរំលឹកហើយរំលឹកទៀតបញ្ជាក់ប្រាប់ពួកសិស្សព្រះអង្គថាព្រះបិតាបានចាត់ឲ្យខ្ញុំមកដើម្បីនឹងប្រកាសដំណឹងល្អដល់មនុស្សទាំងឡាយហើយជាពិសេសយាងទៅឲ្យជួយឆ្កាននៅកាលវារីដើម្បីសុគតជំនួសបាបបងប្អូនហើយនឹងខ្ញុំនេះគោលដៅចម្បងហើយយើងឃើញថាដែលព្រះយេស៊ូវខ្លោចប្រតិយដោយព្រោះការដែលទ្រង់បានឃើញវងមនុស្សយើងឃើញនៅក្នុងបេសកកម្មផងព្រះអង្គហើយយើងឃើញទី2យើងឃើញថាព្រះអង្គក្ដួលអាណិតយ៉ាងណាយើងនឹងដឹងនៅក្នុងខនេះសូមមួយជាមួយខ្ញុំនៅក្នុងខនេះខ36ពេលដែលព្រះអង្គទូតឃើញព្រះអង្គមានប្រតិយក្ដួលអាណិតខ្ញុំចង់ជម្រាបបងប្អូននៅក្នុងកន្លែងនេះពីអណិតនោះវាគ្រាន់តែជាពាក្យធម្មតាមិនសូវជាធ្ងន់ធ្ងរទេក៏ប៉ុន្តែពាក្យដែលក្ដួលអណិតរំជួលចិត្តបានន័យថាมันអាចនឹងឈោមើលគេដោយភ្នែកបានហើយប្រងើយកន្តើយมันធ្វើអីសោះឡើយពាក្យក្ដួលអណិតវាបង្ខំព្រះហឫទ័យនៃព្រះដ៏បរិសុទ្ធនៅឋានសួគ៌ដែលប្រងតូតឃើញសន្តានមនុស្សបាត់បង់លើផែនដីហើយប្រងលះស្រីល្អរុងរឿងប្រងយាងចោះមកដែលព្រោះបាបបងប្អូននឹងខ្ញុំនឹងឲ្យក្ដួលអណិតហើយបទគម្ពីរអេផេសូជំពូក2:1-4បានចែងទុកនៅក្នុងខ1-3ពីលក្ខណៈសន្តានផងបាបជនបាត់បង់ថាពីដើមយើងស្លាប់ក្នុងអំពើបាបក្នុងការរំលងហើយយើងស្ដាប់តាមវិញ្ញាណអរិយសាតាំងហើយវាបណ្ដាលមកក្នុងពួកមនុស្សរឹងចេះមិនព្រមឲ្យប្រែចិត្តជឿព្រះអង្គសង្គ្រោះហើយមួយយ៉ាងទៀតជាប់ក្នុងសេចក្តីក្រោធខ្ញាល់របស់ព្រះរាល់ថ្ងៃសន្តានផងបាបជនដល់ខ4បានបញ្ជាក់ទៀតថាប៉ុន្តែពាក្យខ្លី2ម៉ាត់ដែលវាធ្វើឲ្យខុសផ្លៃគ្នានៅក្នុងខ1-3ទាំងស្រុងថាប៉ុន្តែរីឯព្រះដែលទ្រង់មានព្រះហឫទ័យមេត្តាករុណាដល់លើសលប់ដោយសេចក្តីស្រឡាញ់ដែលទ្រង់បានមានដល់យើងរាល់គ្នាបងប្អូនដឹងច្បាស់ទេថាព្រះយេស៊ូវមានប្រតិក្ដួលអណិតដល់បងប្អូនដែរទេដែលបងប្អូនកំពុងតែដើររាល់ថ្ងៃលើផែនដីបងប្អូនស្ងួនភីហើយព្រះយេស៊ូវព្រះអង្គជាព្រះដ៏ពេញដោយសេចក្តីមេត្តាករុណាលើសលប់សូម្បីតែហោរាយូណាស
ដែលបះបោទោះទទឹងនឹងបញ្ជាបផងព្រះក៏ដោយនឹងបញ្ញត្តិដែលព្រះបង្គាប់ឲ្យទៅប្រកាសដំណឹងល្អក៏ដោយព្រះឲ្យប្រើទៅទិសម្ខាងក៏ទៅទិសម្ខាងក៏ដោយហើយព្រះវាផ្ចាលគាត់តម្រង់គាត់ក៏ដោយក៏គាត់នៅតែយល់ថាព្រះយេហូវ៉ាជាព្រះដែលពេញដោយសេចក្តីមេត្តាករុណាអាណិតអាសូរលើសលប់ក៏ពេញដោយសេចក្តីសប្បុរសហើយយើងមានហេតុនឹងអរព្រគុណព្រះអង្គដែលព្រះប្រងអាណត្តិអសូរយើងយើងឃើញនៅក្នុងកន្លែងនេះដែលព្រះហត្ថទីផងព្រះយេស៊ូវព្រះអង្គខ្លោចផ្សាពេលដែលព្រះអង្គទតឃើញព្រះអង្គក្ដួលអាណត្តិដល់គេណាស់ព្រះអង្គក្ដួលអាណត្តិដល់គេណាស់គ្មានវិចារណានឹងថ្លែងបងប្អូនស្ងួនភ្ងីហើយនៅថ្ងៃមួយពេលដែលព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទព្រះអង្គរៀបនឹងយាងចូលទៅក្នុងក្រុងយេរូសាឡិមព្រះអង្គបានគង់លើសត្វលាជំទង់ព្រះអង្គបានរៀបនឹងចូលនៅក្នុងខ្លោងទ្វារក្រុងយេរូសាឡិមព្រះអង្គទ្រង់ព្រះកន្សែងព្រះអង្គយំបងប្អូនដឹងហើយអត់ព្រះអង្គទ្រង់យំទេព្រះកន្សែងព្រះអង្គក្ដួលអាណិតដល់ជនជាតិបផងទ្រង់ដែលមិនទាន់បានសង្គ្រោះព្រះមេស៊ីព្រះសង្គ្រោះយាងមកឲ្យគេហើយគេបដិសេធចោលព្រះអង្គព្រះអង្គមិនទូលថាយេរូសាឡិមយេរូសាឡិមកូនស្រីនៃក្រុងយេរូសាឡិមហើយឯងអត់ទាន់បានស្គាល់ថ្ងៃនេះព្រះដែលបានយាងមកប្រោះឯងឡើយមើលអញព្យាយាមនឹងប្រមូលឯងនេះជាមេមន់ប្រមូលកូនក្រុងនៅក្រុងស្លាប់បផងគេប៉ុន្តែឯងបានលះចោលព្រះសង្គ្រោះរបស់ឯងព្រះអង្គយំព្រះអង្គក្ដួលអាណិតសះបផងទ្រង់ហើយជាច្រើនដងទៀតបទកម្ពីបានចែងទុកថាព្រះអង្គបានទតមើលឃើញវងមនុស្សបើខ្ញុំសួរបងប្អូនស្ងួនភ្ញានៅថ្ងៃនេះពេលដែលបងប្អូនបានដើរដំណើរលើផែនដីមិនថាទៅស្រុកក្រុងភូមិណាច្រកលហកទីណាទេពេលដែលបងប្អូនទូតមើលជន់ឃើញជន់ចិត្តបផងយើងតើយើងរាល់គ្នាមានចិត្តក្ដួលអាណិតទេដូចជាព្រះយេស៊ូវទេខ្ញុំដែលខ្ញុំដើរបម្រើព្រះអង្គនៅប៉ែកខាងកើតនេះនៅកន្លែងណាដែលខ្ញុំទៅខ្ញុំឃើញជន់ចិត្តយើងបាត់បង់ច្រើនណាស់ទីក្រុងលូលជាទីក្រុងនៅប៉ែកខាងកើតនៅសហរដ្ឋអាមេរិកនេះជាទីក្រុងដែលល្បីថាមានជនជាតិខ្មែរច្រើនរាប់ម៉ឺនអ្នកដែលអត់ទាន់បានសង្គ្រោះពិតមែនតើមានវិហារខ្មែរគ្រីស្ទាន4 5មែនវាអត់គ្រប់គ្រាន់ល្មមដើម្បីនឹងនាំខ្មែរបាត់បង់មកឯប្រងទេហើយនៅ Montreal ទីក្រុងកាណាដានៅរដ្ឋកាណាដាប្រទេសកាណាដានៅ Quebec ខ្មែរជិត10,000អ្នកពួកអ្នកជឿព្រះយេស៊ូវមិនបានដល់ចំនួន100អ្នកទេអានទីក្រុងបោះសង់ខ្មែរ5,000-6,000នាក់ខ្មែរទៅព្រះយេស៊ូវមានវិហារតែមួយគត់មិនដល់100នាក់ដែរសមាជិកហើយនៅ Denver មាន2,000នាក់ដែរនៅ Bridgeport ខ្ទង់1,000នាក់ដែរបងប្អូនហើយពេលដែលខ្ញុំមើលទៅខ្ញុំរំជួលចិត្តពេលដែលខ្ញុំដើរបម្រើព្រះអង្គនៅកន្លែងមួយនៅទីក្រុង San Francisco ពេលដែលខ្ញុំបើកឡានឡើងចុះលើភ្នំខ្មែរ4,000-6,000នាក់មានវិហារខ្មែរតូចសមាជិកមិនដល់50នាក់ផងពេលខ្ញុំបើកឡានខ្ញុំឃើញខ្មែរដើរខ្ញុំយំខ្ញុំយំទឹកភ្នែកខ្ញុំហូរចុះមកដូចជាអ្នកណាគេធ្វើខ្ញុំឈឺចាប់អីដល់ព្រោះក្ដួលអាណិតដល់ព្រលឹងខ្មែរដែលបាត់បង់បងប្អូនស្ងួនភ្ងីហើយបើយើងតូចបើយើងបែរភ្នែកយើងមើលទៅឯប្រទេសកម្ពុជា7លានអ្នកដែលបាត់បង់ពិតមែនតើវិហារខ្មែរយើងឃើញស្ថានស្ថិតិដែលរបាយការណ៍មកថាជិត100មែនក៏ប៉ុន្តែព្រះអង្គនៅតែសោះប្រទេសនឹងសង្គ្រោះខ្មែររាប់លានតទៅទៀតហើយខ្ញុំចង់ឲ្យបងប្អូនកំឡាចិត្តបងប្អូនឲ្យពិចារណាមើលបងប្អូនឲ្យមើលទៅជន់ចិត្តបាត់បង់មកផងយើងដូចជាប្រណេតដែលព្រះអង្គម្ចាស់យេស៊ូវទូតមើលទៅដែរឲ្យមានចិត្តក្ដួលអាណិតយើងរាល់គ្នាបានទះចេញពីព្រះអង្គសង្គ្រោះហើយដើរតាមផ្លូវយើងរៀងខ្លួនសពថ្ងៃមនុស្សកំពុងតែដើរផ្លូវរៀងខ្លួនហើយពេលដែលយើងឃើញអញ្ចឹងយើងក្ដួលអាណិតណាស់បងប្អូនហើយព្រះអង្គសង្គ្រោះព្រះអង្គទតឃើញបណ្ដាជនមកឲ្យព្រះអង្គក្ដួលអាណិតដល់គេសំណោះគេមកដឹងមានកាយកលាំងទេសវៈពលដូចគ្នាដែរនៅគម្ពីររ៉ូមជំពូក10ខ1សវៈពលបានមានប្រសាសន៍ប្រាប់សរសេរទៅកាន់ពួកជំនុំនៅទីក្រុងរ៉ូមថាខ្ញុំអធិដ្ឋានទូលអង្វរឲ្យសាសយូដាជាសាសខ្ញុំបានសង្គ្រោះរាល់ថ្ងៃរាល់ពេលហើយយេរេមៀ
ជួនកាលយេរេមៀគាត់គិតថាប្រាប់ដល់ជនជាតិគាត់ជាជនជាតិយូដាវេឆ្អែតច្អន់ហើយឡើងសឹកបបោមាត់ដូចជាទៅដោគោសឹកដាក់មកកកគោក៏ប៉ុន្តែនៅថ្ងៃមួយនៅពេលដែលយេរេមៀអ្នកបម្រើព្រះអង្គហោរាសំណប់របស់ព្រះនៅតែឯងកណ្ដោចកណ្ដែងត្រមងត្រមោចរៀបតែនឹងបោះបង់កិច្ចការប្រកាសតំណែងល្អពីនគរព្រះចោលហើយព្រះវិញ្ញាណបរិសុទ្ធព្រះអង្គបានដាក់បន្ទុកនៅក្នុងចិត្តយេរេមៀហើយយេរេមៀចាប់ផ្ដើមប្រកាសថាបើកាលណាទូបង្គំសម្រេចចិត្តថាទូបង្គំនឹងមិនដំណើរថានឹងឈប់ដំណើរប្រាប់គេពីព្រះអង្គសង្គ្រោះទៀតនោះដូចជាមានភ្លើងឆេះនៅក្នុងចិត្តទូបង្គំបងប្អូនស្មុនភីតើសប្តាហ៍ថ្ងៃចិត្តយើងរាល់គ្នាកំពុងតែឆាប់ឆេះឆួលទេនឹងព្រលឹងបាត់បង់ទេបើសិនណាជាចិត្តយើងឆាប់ឆេះឆួលនោះឯងវាជំរុញចិត្តយើងរាល់គ្នាឲ្យឈឺឆ្អាលនឹងខំនាំមនុស្សឲ្យទៀតមកឲ្យប្រងសង្គ្រោះបងប្អូនហើយចូលនឹកចាំថាព្រះអង្គដែលមានប្រតិខ្លោចផ្សាក្ដួលអាណិតជាយ៉ាងណាព្រះសពប្រតិឲ្យបងប្អូននឹងខ្ញុំមានចិត្តក្ដួលអាណិតដល់ព្រលឹងបាត់បង់នេះឆ្នាំដែរមិនគ្រាន់តែអ្នកក្រៅទេជាពិសេសចាប់ដើមពីពួកផ្ទះយើងទៅប្តីប្រពន្ធកូនចៅសាច់ញាតិក្មេងមីអ៊ំមីបងប្អូនពុកម្ដាយបើមិនតន់បាសង្គ្រោះបងប្អូននៅលីយកឱកាសឲ្យតន់ពេលប្រាប់គេដូចជាគម្ពីរអេផេសូ 5:6 ថាដើរដល់ប្រាជ្ញាទាំងលីយកឱកាសតន់ពេលសម័យនេះអាក្រក់ណាស់ហើយយើងឃើញនៅក្នុងសេចក្តីពិតទី2បានចែងទុកមកព្រះយេស៊ូវមិនគ្រាន់តែខ្លោយប្រតិចំពោះការដែលទ្រង់បានឃើញនឹងប្រណិតព្រះអង្គទេព្រះយេស៊ូវយកប្រតិទុកដាក់នឹងជនរងគ្រោះសូមមើលនៅក្នុងខ36ដបិតគេល្វើយហើយខ្ចាត់ខ្ចាយប្រៀបបីដូចជាអ្នកកង្វៀលប្រៀបបីដូចជាវងជៀមដែលគ្មានអ្នកកង្វៀលខ្ញុំសួរបងប្អូននៅសំណួរសំខាន់នេះថាតើបងប្អូនមិនដែលដឹងពីសន្តានជាមនេះសត្វជាមនេះព្រះគម្ពីរបរិសុទ្ធព្រះម្ចាស់យេស៊ូវគ្រីស្ទទ្រង់សពចូលចិត្តនឹងប្រើពាក្យជាមវងជាមប្រៀបទៅនឹងមនុស្សហើយមនុស្សប្រៀបទៅនឹងសត្វជាមលក្ខណៈរបស់ផងសត្វជាមជាសត្វមួយដែលស្អាតមែនក៏ប៉ុន្តែជាមខ្សោយជាមអត់អាចនឹងជួយខ្លួនឯងរួចទេពេលណាធ្លាក់នៅក្នុងកលុកឬនៅក្នុងជួសជ្រៅណាឬមួយក៏ពេលមានសត្វកាយសាហាវណាមកឲ្យវាសត្វជាមវាអត់អាចនឹងការពារខ្លួនឯងបានទេហើយជាពិសេសលើសទៅទៀតសត្វជាមជាសត្វមួយដែលមិនអាចដើរដោយខ្លួនឯងបានបើគ្មានអ្នកកងវាលនាំមកវាយើងឃើញនៅខាងបែកមជ្ឈិមបូព៌ាព្រះអម្ចាស់យេស៊ូវគ្រីស្ទព្រះអង្គទ្រង់សពប្រតិចូលចិត្តនឹងលើកពីដំណើរជាមដើម្បីពន្យល់ឲ្យមនុស្សនាសម័យជំនាន់ព្រះអង្គបានងាយនឹងយល់ពីព្រោះគេឃើញការនោះរាល់ថ្ងៃប្រចាំជីវិតគេយើងឃើញនៅចម្ពោះ10ព្រះម្ចាស់យេស៊ូវប្រើរូបភាពអំពីដំណើរវងជាមមកក្រុមនៅក្នុងក្រោលហើយពេលណាបើចេញតាមទ្វារវាចេញម្ដងមួយម្ដងមួយហើយអ្នកកងវាលដើរនាំមុខវាខ្ញុំមើលឃើញសេចក្តីនេះសំខាន់ណាស់បងប្អូនស្មួនភ្ញីហើយជាមនៅក្នុងក្រោលមែនតែបើសិនណាជាជាមនឹងចេញតាមទ្វារម្ដងមួយម្ដងមួយហើយបើអត់មានអ្នកកងវាលនឹងដើរដឹកនាំមុខវាទេជាមនឹងវាអត់អាចនឹងដើរត្រង់ផ្លូវបានទេហើយជាមនឹងដើរបើសិនជាមានជាម100វានឹងដើរផ្លូវផ្សេងគ្នាខ្ចាត់ខ្ចាយជាមជារូបភាពដែលព្រះអង្គប្រើទៅនឹងបាបជនដែលប្រៀបធៀបទៅនឹងបាបជនទាំងឡាយសពថ្ងៃដែលកំពុងតែដើរតាមផ្លូវរៀងខ្លួនអត់ដឹងជាគេទៅឯណាទេជឿតាមផ្លូវរៀងខ្លួនកាន់សាសនាតាមផ្លូវរៀងខ្លួនហើយទីពឹងលើខ្លួនឯងរៀងខ្លួនតាមការដែលខ្លួនឯងយល់ថាត្រូវហើយល្អបានជាយើងឃើញថាដែលព្រះម្ចាស់យេស៊ូវព្រះអង្គយកប្រតិទុកដាក់ពីព្រោះអីបងប្អូនឯគេល្វើយបណ្ដាជនល្វើយពាក្យថាល្វើយមិនន័យថាគេខ្សោយគេមិនអាចជួយខ្លួនឯងបានហើយគ្មានសមត្ថភាពណាសោះឡើយគ្មានផ្លូវណាទៀតទេនៅគម្ពីររ៉ូម 5:6 បានចែងទុកថាកាលយើងនៅខ្សោយនៅឡើយព្រះគ្រីស្ទបានសុគតជំនួសបាបមនុស្សថ្មិលល្មើសមានន័យថាពីកាលដែលមនុស្សលោកបាបជននៅខ្សោយបាត់បង់វង្វេងនៅក្នុងអំពើបាបកម្មស្លាប់ក្នុងអំពើបាបកម្មត្រូវជំនុំជម្រះដល់ព្រោះបាបកម្មនោះបាបជនខ្សោយមិនអាចជួយខ្លួនឯងកើត
ព្រះគ្រីស្ទបានសុគតជំនួសបាបគេហើយបងប្អូនហើយព្រះយេស៊ូវគ្រីស្ទព្រះអង្គទ្រង់ខ្លោចផ្សានៅពេលដែលព្រះអង្គឃើញមនុស្សហើយព្រះយេស៊ូវយកប្រទេសទុកដាក់នឹងជនរងគ្រោះយើងសួរថាតើអ្នកណាជាជនរងគ្រោះបើខ្ញុំសួរបងប្អូននៅសំណួរថ្ងៃកំពុងតែអង្គុយចុះស្ដាប់តើអ្នកណាជាជនរងគ្រោះប្រកាសជាយើងយល់ថាបងប្អូនដែលឆ្លងកាត់ពីកាលគ្រាលំបាកវេទនានាសម័យជំនន់មុនកន្លងមកឬសម័យសប្តាហ៍ថ្ងៃកំពុងតែឆ្លងកាត់នៅឯស្រុកទេសយើងនោះជាជនរងគ្រោះឬយើងឃើញថានៅប្រទេសមិចស៊ីកូនៅអាមេនីនៅប្រទេសជប៉ុននៅប្រទេសហ្វីលីពីនដែលរំជួយផែនដីជាជនរងគ្រោះស្លាប់បាត់បង់ហើយព្រមទាំងរបួសហើយជនជាតិយើងដែលនៅស្រុកសប្តាហ៍ថ្ងៃនេះអត់ស្ូវមានទីពឹងសង្ឃឹមទៅអនាគតពីព្រោះគ្មានស្អីដែលជាសេះសល់គេអកបើជាជនរងគ្រោះយើងយល់ចឹងក៏ប៉ុន្តែបងប្អូនស្ងួនភ្ងាយអត្តបទគម្ពីរដែលចែងទុកពីដំណើរជនរងគ្រោះមិនមែនតែជាជនដែលរងគ្រោះខាងឯរូបកាយទេដែលខ្វះខាតដែលឈឺស្កាត់វេទនាទេជនរងគ្រោះពិតប្រាកដដែលព្រះអង្គម្ចាស់ចង់បញ្ជាក់ប្រាប់យើងជាជនរងគ្រោះដែលព្រោះបាបកម្មជនរងគ្រោះដែលព្រោះសាតាំងដែលបោកបោកដែលវាយធ្វើបាបជនរងគ្រោះដែលសារអ្វីអ្វីដែលខាងព្រលឹងវិញ្ញាណដែលគ្របបាំងបិទបាំងងឹតមិនឲ្យគេឃើញគេស្គាល់យល់សេចក្តីពិតពីព្រះអង្គសង្គ្រោះជនរងគ្រោះបងប្អូនស្មុនភ្ងាយហើយសប្តាហ៍ថ្ងៃនេះក៏ដែរមានជនជាតិខ្មែរជាង20ម៉ឺននាក់ដែលភៀសខ្លួនជាមួយនឹងបងប្អូននិងខ្ញុំពីប្រទេសកម្ពុជាមកជន់ទឹកដីបែកខាងជើងអាមេរិករួមទាំងប្រទេសកាណាដាដែលបងប្អូនជាច្រើនមើលឃើញហើយយល់ដោយគំនិតប្រាជ្ញាខ្លួនឯងថារួចពីការរងគ្រោះហើយក៏ប៉ុន្តែនៅមានរាប់ម៉ឺននាក់ទៀតដែលរងគ្រោះដោយព្រោះបាបកម្មបានជាបងប្អូនហើយគួរឲ្យយើងមានចិត្តក្តួលអាណិតដល់ជនជាតិយើងហើយមិនគ្រាន់តែប៉ុណ្ណោះទេឲ្យយើងយកចិត្តទុកដាក់ដូចជាព្រះអង្គសង្គ្រោះដែរពីព្រោះជនជាតិយើងបាត់បង់រងគ្រោះដោយបាបកម្មខ្ញុំកំរដែលឃើញអ្នកដែលឈឺខ្លាំងមិនអាចជួយខ្លួនឯងរួចទៅមន្ទីរពេទ្យដែលខ្លួនឯងខ្ញុំកំរដែលឃើញណាខ្ញុំតែងតែឃើញអ្នកដែលឈឺដឹកនាំពំយួរយោអ្នកដែលជាដឹកនាំពំយួរអ្នកដែលឈឺនឹងឯងទៅឲ្យគ្រូពេទ្យបានន័យថាព្រះអម្ចាស់យេស៊ូវសេចក្តីពិតទី2ព្រះអង្គសពតិនឹងចង់ឲ្យបងប្អូននឹងខ្ញុំមិនគ្រាន់តែបង្ហាត់បង្រៀនឲ្យយល់ទេឲ្យបានយល់ចិត្តទុកដាក់នឹងប្រលឹងបាត់បង់មកផងជនជាតិខ្លួននិងមនុស្សឯទៀតពីព្រោះគេល្វើយគេខ្សោយមិនអាចជួយខ្លួនឯងបានហើយការទី2មិនគ្រាន់តែប៉ុណ្្នឹងទេគេគ្មានទីពឹងសង្ឃឹមយើងមើលថាតើហេតុអ្វីបានជាព្រះអម្ចាស់យេស៊ូវបន្ទូលថាព្រះអង្គមើលទៅគេដូចជាវងជៀមដែលគ្មានអ្នកគង្វាលណាបើសិនជាបងប្អូនធ្លាប់ពិសោធន៍ខ្លួនឯងខ្ញុំធ្លាប់ពិសោធន៍ខ្លួនឯងខ្ញុំកំព្រាឪពុកខ្ញុំយូរឆ្នាំតាំងពី75មកតាំងពីខ្ញុំនៅអាយុ10ឆ្នាំហើយខ្ញុំស្គាល់ពីសន្តាននៃកូនដែលគ្មានឪពុកដែលកំព្រាឪពុកជាយ៉ាងណាហើយគ្មានទីពឹងជាយ៉ាងណានៅពេលដែលខ្លួនឯងកើតទុក្ខលំបាកហើយគេធ្វើបាបសង្កត់សង្កិនអ្នកមានម៉ាយកូនកំព្រាខ្ញុំស្គាល់ខ្ញុំពិសោធន៍ពីការហ្នឹងហើយខ្ញុំដឹងសភាពដែលគ្មានទីពឹងជាយ៉ាងណាហើយយើងយល់ដូចគ្នាដែរពីដំណើរបាបជនដែលគេអត់មានទីពឹងគេគ្មានព្រះអង្គសង្គ្រោះគេគ្មានសេចក្តីសន្យាជីវិតអស់កាលគេគ្មានសេចក្តីសន្យាថាឋានបរមសុខបរលោកនេះរៀបចំសម្រាប់គេគ្មានសេចក្តីសន្យានៅបរលោកនេះនៅឡើយក្នុងការដែលគេដើរឆ្លងកាត់ផែនដីដ៏លំបាកវេទនានេះគ្មានអ្នកណាសន្យាថានឹងនៅជាមួយគេគ្មានអ្នកណាសន្យាថានឹងជួយគេអត់មានទីពឹងសពថ្ងៃពេលដែលខ្ញុំបានទៅឃើញនឹងភ្នែកបងប្អូនខ្លះតែឃើញនឹងភ្នែកនៅប្រទេសកម្ពុជាយើងក្ដួលចិត្តមែនឃើញជនជាតិយើងសម្ភារៈក៏អត់ចំណេះវិជ្ជាភាគច្រើនក៏អត់ហើយការដែលចងចាំក្នុងគំនិតនោះក៏វិញវាន់អស់ដែរហើយគ្មានគេអាករហើយគ្មានអនាគតសោះតែម្ដងបានមួយថ្ងៃរស់មួយថ្ងៃហើយមានជនជាតិខ្មែរម្នាក់ជាបងប្អូនខ្ញុំគាត់និយាយថាបងឯងដឹងទេសពថ្ងៃជនជាតិនៅប្រទេសនេះដោយពាក្យខ្មែរចែងទុកថាស្លាប់ដោយពោះរោះដោយកែទៀតបើន័យថាមួយថ្ងៃទៅមួយថ្ងៃបានតរោះមិននឹងជាថ្ងៃណាដែលរងចាំថ្ងៃស្លាប់គ្មានទីពឹងបានជាបងប្អូនឲ្យចូលយើងរាល់គ្នាជាអ្នកដែលមានទីពឹងសង្ឃឹមក្នុងព្រះអង្គ
យោចិត្តទុកដាក់និងប្រលឹងជនជាតិយើងបាត់បង់អ្នកណាអត់តាន់សង្គ្រោះបានសង្គ្រោះនាំគេអធិដ្ឋានឲ្យគេរួមមជ្ឈបាយយ៉ាងណាដែលពឹងដល់ព្រះដើម្បីនឹងនាំគេមកឯព្រះអង្គហើយដល់ពេលយើងឃើញចម្រៀងមួយនៅលេខ183បានចែងទុកមកថាគេគ្មានទីពឹងទេក្នុងកាលដែលគេរស់នៅលើផែនដីដូច្នេះចូលយើងឲ្យឱកាសទៅគេដើម្បីឲ្យគេបានជឿដល់ព្រះអម្ចាស់យេស៊ូវចូលយើងទៅចូលយើងទៅប្រកាសពីព្រះអង្គសង្គ្រោះដល់គេសេចក្តីពិតទី3ចង់បញ្ចប់បងប្អូនស្មួនភីហើយព្រះយេស៊ូវទី1ព្រះអង្គខ្លោចផ្សាពេលដែលព្រះអង្គឃើញបណ្ដាជនមកឯព្រះអង្គទាំងបាត់បង់ល្វើយខ្សោយអត់ទីពឹងហើយព្រះយេស៊ូវយកប្រទេសទុកដាក់នឹងជនរងគ្រោះហើយព្រះយេស៊ូវសួរប្រទេសនឹងត្រាស់ហៅអស់អ្នកដែលជឿស្រឡាញ់ដើរតាមព្រះអង្គមកឲ្យជ័យជំនះសូមមើលខ37:38ពេលដែលព្រះអង្គបានទតឃើញហើយព្រះអង្គយល់ហើយស្គាល់លក្ខណៈផងគេហើយព្រះអង្គបន្ទូលទៅកាន់ពួកសិស្សថាចម្រោតធំណាស់តែមានអ្នកច្រោតតិចទេបងប្អូនមានដែលនឹកចាំមានដែលបានអានមានដែលបានលីមានដែលបានគឺក្នុងបទគម្ពីរម៉ាថាយជំពូក23ទេពាក្យសេចក្តីប្រៀបធៀបការព្រោះពូជដើមជំពូក13ពាក្យកដាលជំពូក13បន្តពីការបកស្រាយពីរឿងព្រោះពូជបងបន្ទូលពីដំណើររឿងព្រោះពូជល្អនិងពូជមិនល្អនៅក្នុងស្រែហើយស្រែនោះឯងជារូបភាពពីលោកីយ៍ទាំងដុំមូលយើងឃើញពេលដែលយើងគឺរូបសំណាក់មួយដែលគាត់ខំអោនហើយប្រឹងហើយលីដុំផែនដីទាំងដុំមូលនោះរំលឹកឲ្យយើងរាល់គ្នាបានដឹងថាបន្ទុករបស់ព្រះម្ចាស់ម្ចាស់នោះធំណាស់បងប្អូនហើយដែលព្រះអង្គទ្រាំទ្រនៅលើឈើឆ្កានៅកាលវ៉ារីហើយដែលព្រះអង្គទ្រាំទ្រដែលប្រណិតព្រះអង្គទូតមើលព្រះអង្គទុកឱកាសឲ្យបាបជនបានប្រែចិត្តហើយព្រះអង្គទ្រាំទ្រនឹងពួកបាបជនទាំងអម្បាមដោយស្ដីអត់ធ្មត់របស់ផងព្រះអង្គរងចាំថានឹងមិនជំនុំជម្រះគេឡើយសពប្រទេសឲ្យគេបានសង្គ្រោះយូរណាស់បងប្អូនហើយហើយយើងឃើញចង់បញ្ចប់ព្រះអង្គហៅអ្នកណាហៅបងប្អូនហៅខ្ញុំហៅអ្នកដែលជឿព្រះអង្គមកឲ្យជ័យជំនះសូមយើងមើលខ37បងបញ្ជាក់ថាចម្រោតធំតែមានអ្នកជួលតិចសូមស្ដាប់ពីកាលដែលយើងវេទនារហេមរហាមទុកលំបាកខ្ចាត់ព្រាត់បាត់បងអ្វីទាំងអស់អ្នកដែលជាទីស្រឡាញ់ប្តីប្រពន្ធកូនចៅទ្រព្យសម្បត្តិដីធ្លីស្រែចម្ការអតេសគោក្របីស្រូវសលេងដីបាត់ទាំងអស់នឹងគេអកយើងនៅសល់តែជីវិតមួយទេហើយយើងមកជន់ទឹកដីនៅក្នុងប្រទេសថ្មីនេះមានតែមួយថងឬពីរថងទេក៏ប៉ុន្តែយើងឃើញថាយើងអាចដរាបណាយើងនៅមានជីវិតរស់យើងអាចនឹងធ្វើការចិញ្ចឹមជីវិតអាចនឹងរកបានរបស់ល្អទាំងអស់នៅលើផែនដីតាមបំណងចិត្តយើងចង់បានយើងអាចរកបានក៏ប៉ុន្តែចម្រោតធំមានអ្នកជ្រុលតិចយើងកម្ររកបានអ្នកបម្រើព្រះណាអ្នកចម្រោតសពថ្ងៃអ្នកចម្រោតក្រណាស់បងប្អូនស្មុនភ្នែកចូលស្ដាប់ដល់យល់ចិត្តទុកដាក់ដល់ឥតធ្វេសប្រហែសពួកជំនុំច្រើនដែលមិនយល់ចិត្តទុកដាក់ពីអ្នកចម្រោតចំគន់តែប្រាប់បងប្អូនថាចូលអធិដ្ឋានចូលយើងអធិដ្ឋានខ្ញុំក៏ខំប្រឹងអធិដ្ឋានជាមួយបងប្អូនដើម្បីទូលអង្វរដល់ព្រះអម្ចាស់ចម្រោតចាត់អ្នកច្រោតក្នុងចម្រោតព្រះអង្គពីព្រោះសពថ្ងៃនេះស្រូវទុំហើយស្រូវទុំហើយវាចិត្តបាក់កហើយវារៀននឹងធ្លាក់ចុះដល់ក្នុងទឹកដីភកដែលវាអាចនឹងរលួយហើយបានជាយោយើងលេយោឱកាសឲ្យតាន់ពេលប្រងហើយយើងមកជាជំនះគឺទី1ប្រងហើយយើងឲ្យយើងអធិដ្ឋានអធិដ្ឋានសម្រាប់អ្នកចម្រោតហើយទី2ប្រងឲ្យយើងប្រកាសដំណឹងល្អដល់មនុស្សទូទៅនៅថ្ងៃនេះបើសិនជាបងប្អូនបានឮព្រះបន្ទូលនៃព្រះហើយកុំឲ្យតាំងចិត្តរឹងរូសឡើយនេះជាព្រះបន្ទូលនៃព្រះម្ចាស់យេស៊ូវចូលឲ្យយើងមានចិត្តខ្លោចផ្សានិងពលឹងជនជាតិយើងដែលបាត់បង់ហើយចូលឲ្យយើងយកចិត្តទុកដាក់និងពលឹងជនជាតិបាត់បង់ហើយចូលឲ្យយើងទៅតាមការដែលព្រះហៅយើងទៅឲ្យមានជ័យជំនះដោយខំអធិដ្ឋានទូលអង្វរអស់ពីចិត្តសម្រាប់ពលឹងបាត់បង់និងអ្នកចម្រោតហើយនឹងខំប្រឹងប្រាប់គេក្នុងកាលដែលយើងមានឱកាសសូមយើងអធិដ្ឋានអរព្រះម្ចាស់យេស៊ូវអើយនៅថ្ងៃនេះយើងខ្ញុំមានហេតុនឹងអរព្រគុណព្រះអង្គដែលព្រោះប្រណិតព្រះអង្គបានទតឃើញមនុស្សបាត់បង់ទ្រង់បានមានប្រតិខ្លោចផ្សា
ហើយយើងខ្ញុំបានឃើញដែរព្រោះទ្រង់បានមានប្រតិទុកដាក់ដល់ជនរងគ្រោះជាមនុស្សបាត់បង់ដូចជាយើងខ្ញុំនិងពួកមនុស្សជំនាន់ដើមសពថ្ងៃនេះដែរហើយយើងខ្ញុំក៏អរគុណទ្រង់ដែលបានហៅយើងខ្ញុំរាល់គ្នាមកឲ្យជាជំនះក្នុងព្រះអង្គដែលឲ្យយើងខ្ញុំបានខំប្រឹងអធិដ្ឋានឲ្យមនុស្សបាត់បង់ឲ្យគេបានសង្គ្រោះហើយសូមព្រះអង្គចាត់អ្នកជំរុញមកក្នុងជំរុញទ្រង់ធំផងដែរមិនគន់តែប៉ុណ្ណោះទេឲ្យយើងខ្ញុំបានខំព្យាយាមសង្វាតរកគ្រប់ទាំងមកជួបបាយយ៉ាងណាដើម្បីបញ្ចុះបញ្ចូលឲ្យមនុស្សបានប្រែចិត្តជឿព្រះសង្គ្រោះមុនថ្ងៃព្រះអង្គយើងមកឲ្យជំនុំជម្រះផែនដីនេះតែបើយើងខ្ញុំថ្វាយពួកបរិសុទ្ធជាដង្វាយគ្រប់លក្ខថ្វាយជនជាតិយើងខ្ញុំបាត់បង់ជាដង្វាយគ្រប់លក្ខដែរហើយនឹងជីវិតយើងខ្ញុំផ្ទាល់ព្រមទាំងចោះចូលនឹងបំរើព្រះអង្គអស់មួយជីវិតនៅព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនអរគុណព្រះម្ចាស់ជួយយើងក្រោកឈរឡើងហើយលោកសង្ឃឹមនឹងនាំមុខយើងជឿនថ្វាយបង្គំព្រះអង្គ